I used to hear a simple song. That was until you came along. Now in its place is something new. I hear it when I look at you. នៅក្នុងកំឡុងពេលដែលមានវត្តមានមនុស្សយើងនៅលើផែនដីការប្រែប្រួលអាកាសធាតុគឺជាបញ្ហាដ៏ចម្បងមួយដែលមនុស្សយើងកំពុងតែប្រឈមមុខ With simple songs I wanted more បច្ចុប្បន្ននេះសីតុណ្ហភាពនៃពិភពលោកទាំងមូលកំពុងមានកំណើនព្រៃឈើក៏បានបាត់បង់បន្តិចម្ដងបន្តិចម្ដងអាកាសធាតុនិងរដូវនៃខែនីមួយនីមួយក៏លែងទៀងទាត់នៅក្នុងខ្សែភាពយន្តដ៏ខ្លីមួយនេះ Fauna and Fokker ពួកយើងនឹងលើកយកសាច់រឿងនេះមកពិភាក្សាថាតើវាប៉ះពាល់អ្វីខ្លះទៅដល់មនុស្សនិងសត្វព្រៃដែលនៅទូទាំងពិភពលោករឿងដែលសំខាន់ពួកយើងកំពុងតែពិភាក្សារោគនៅដំណោះស្រាយដែលមានរួចរាល់មកហើយកំពុងតែរងចាំពួកយើងចុងបញ្ចប់ពួកយើងមានតែជំរុកមួយគត់